គូមិត្តភាពអន្តរជាតិទី5រវាងកម្ពុជាចិនទឹកទី1 Round 1បាទណែមីនីរផានីចានចាក់ជង្គង់មួយជង្គង់របស់បានីចានជង្គង់របស់នីចានបាទតុងអឺណងបាទកីឡាករមកពីសាធារណរដ្ឋប្រជាមានិតចិនបាទចូលបាទជួយជង្គង់របស់នីចានកែងរបស់នីចានបិទជាប់កែងរបស់នីចានអជង្គង់របស់នីចានកែងរបស់នីចានស្ដាប់ឆ្វេងរបស់បាទតុងអឺណងជង្គង់របស់នីចានជង្គង់នីចានជង្គង់នីចានកែងរបស់នីចានជង្គង់នីចានអបាទចេញអីទៀតជង្គង់នីចានជង្គង់នីចានជង្គង់នីចានតាវ៉ាជង្គង់នីចានជង្គង់នីចានជង្គង់នីចានជួយស្រាមរបស់តុងឯណោះកែវ៉ាអត់ទាន់ទៅណាទេ3 4 4 5 5 6 6 7 7 8 8បាទតុងអណងនៅប្រជុំបន្តទៀតតើទៀតហើយកែងរបស់នីចានជង្គង់នីចានឆ្វេងស្ដាំរបស់បាទតុងអណងឆ្វេងរបស់នីចានបាទចូលដៃរបស់បាទតុងអណងកែងរបស់នីចានកែងរបស់នីចានតុងអណងដកហើយដកហើយទាត់ឆ្វេងរបស់នីចានកែងរបស់នីចានឆ្វេងរបស់តុងអណងកែងរបស់នីចានកែងស្ដាំរបស់នីចានចាក់ជង្គង់របស់នីចានជង្គង់នីចានជង្គង់នីចានអជង្គង់នីចានជង្គង់នីចានកែងនីចានឆ្វេងឆ្វេងទីរបស់នីចានជង្គង់នីចានកែងនីចានតុងអឺឡងដកដង្ហើមរួចនេះក៏មិនរួចជង្គង់នីចានជង្គង់នីចានអត់ទៅទេឆ្វេងចូលដៃវិញរបស់តុងអឺឡងជង្គង់នីចានឆ្វេងកែងនីចានឆ្វេងកែងឆ្វេងរបស់នីចានដកហើយដកក្លៀបបន្តិចសិននីចានចាប់កជាប់ជង្គង់នីចានជង្គង់នីចានកែងរបស់តុងអណងកែងនកតុងអណងកែងរបស់តុងអណងជង្គង់នីចានជង្គង់នីចានកែងរបស់នីចានអូជង្គង់នីចានជង្គង់នីចានតុងអណងអត់ទៅទេបាទសុវត្ថិណាស់ណែទល់ដៃមួយទល់ដៃមួយឆ្វេងរបស់នីចានឆ្វេងទៀតរបស់នីចានវាយសងវិញរបស់តុងអណងកាប់កែងឆ្វេងរបស់វិនីរបស់ជង្គង់នីចានជង្គង់នីចានកែងរបស់នីចានលំផុតកែងជង្គង់ទៀតផត់បាត់ហើយកាប់កែងរបស់តុងអឺណងបាទនេះនេះបាទមើលមែនទេហោចូលដៃហើយរបស់តុងអឺណងជង្គង់នីចានកែងរបស់នីចានជង្គង់របស់នីចានដកកែងចាប់អត់កែងរបស់នីចានកែងរបស់នីចានកែងនីចានជង្គង់នីចានចប់ទឹកទី1គូមិត្តភាពអន្តរជាតិទី5រវាងកម្ពុជាចិនទឹកទី2បាទទឹកទី2អត់ទាត់ឆ្វេងរបស់នីចានកែងរបស់នីចានជង្គង់នីចានបាទមាន់គោកណៃឆ្វេងតើទៀតហើយអទល់ដៃមួយបិទជាប់បាទពីនីចានទាត់ឆ្វេងរបស់នីចានអទាត់ឆ្វេងរបស់នីចានទាត់ឆ្វេងរបស់នីចានឆ្វេងរបស់នីចានឆ្វេងកែងឆ្វេងរបស់នីចានកែងសងវិញកែងឆ្វេងរបស់នីចានកែងឆ្វេងរបស់នីចានជង្គង់នីចានស្វាយឆ្វេងឆ្វេងស្ដាំទៅយកចូលដៃរបស់បាទតុងអណងចូលដៃរបស់តុងអណង2 3ដៃកែងរបស់តុងអណងកែងរបស់តុងអណងកែងរបស់នីចានកែងនីចានជង្គង់នីចានអ
កែងតងអូនកែងតងអូនកែងតងអូនកែងរបស់នេះចានបាទលោកកញ្ញាកណ្ដាលបំបីសិនអីចាអូនេះចានស៊ូឡើងឆ្វេងរបស់តងអូនឆ្វេងស្ដាប់របស់តងអូនតងនៅកែងរបស់នេះចានកែងឆ្វេងបាទតងអូនជង្គង់របស់បាទវិនិរភានេះចានអូជង្គង់បាទនេះចានជង្គង់នេះចានអាទៀតជង្គង់នេះចានកែងនេះចានបេះមួយសាត់កែងនេះចានកែងនេះចានបាទចាយកែងរត់ភ្លេចតែអត់មុតបាទមន់កោក្រៃឆ្វេងវិនិរភាចាក់អត់ទាន់មុតទេទៅទៀតបាទពីមកកលាកោមកពីសាធិរដ្ឋជំនាញចិនបាទជង្គង់របស់នេះចានជង្គង់នេះចានអូជង្គង់នេះចានបាទវាយឆ្វេងតាមស្ដាំបាទពីតងអណងជង្គង់នេះចានជង្គង់នេះចានបាទអាយ៉ាអ្នកណាទៅឆ្វេងកែងរបស់នេះចានធាក់ផ្ដាច់បាទឆ្វេងទៀតរបស់នេះចានទាត់ឆ្វេងពីនេះចានឆ្វេងទៀតរបស់នេះចានអាយ៉ាឆ្វេងទៀតរបស់នេះចានចាប់ជើងជាប់កាច់ទម្លាក់ពីតងអណងអាយ៉ាអូអោះតាទៀតឆ្វេងបើគោះឆ្វេងផុតបាត់បើពីទៅតុងអណងទាត់បោះជង្គង់ឆ្វេងហនុមានទំលុបនំបាទឆ្វេងកាត់នុមានទំលុបលុបទៅហើយអត់ទៅទេអោះតាទៀតចូលដៃវិញរបស់តុងអណងឆ្វេងរបស់តុងអណងបាទស្រាមរបស់នីឆានឆ្វេងស្រាមរបស់នីឆានឆ្វេងបើសងវិញរបស់តុងអណងអអអអកណ្ដាចេញមុនកណ្ដាចេញមុនទាត់តែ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 ជើងក្រោមរបស់តុងអណងបាទតុងអណងតែទាត់មួយទាត់វាយសងវិញរបស់តុងអណងអើជូលតុង1 2 3 1 2 3អអតតុងអណងបោះបោះកែងទៅហើយអនេឆានហនុមានទម្លុះភ្នំចាញ់រួយរួយជុកកងរបស់នេឆានទៅទៀតបាទទាត់ជើងក្រោមទួលខ្លួនឯងបាទពីតុងអណងអាយយអាយយបាទចប់ទឹកទី2គូមិត្តភាពអន្តរជាតិទី5រវាងកម្ពុជាចិនទឹកទី3ជាទឹកដាច់ព្រាត់បាទទឹកទី3ដែលជាទឹកដាច់ព្រាត់តែជើងក្រៅមួយរបស់តងអណងតែជើងក្រៅរបស់តងអណងទាត់ជើងក្រៅមួយទៀតរបស់តងអណងបាទតងអណងទាត់ជើងក្រៅមួយទៀតទាត់សងវិញរបស់បាននេះចាត់ទាត់សងរបស់នេះផាត់ឆ្វេងរបស់នេះផាត់នេះចាត់បាទទាត់ជើងក្រៅរបស់តងអណងមួយទៀតបាទទៀតហើយអអចាចាចាចេញឆ្វេងបានឬក៏អត់ទេជង្គង់របស់នេចានមួយបាទបាទជង្គង់ឆ្វេងគាត់បោះស្អាតបាទក៏ប៉ុន្តែតងអណងនេះស្វិតទាត់ជើងក្រៅពីរបស់តងអណងអដែរចូលទៀតបាទចាញ់កម្ពស់សម្រាប់តងអណងតែអត់ចាញ់ចិត្តទេបាទឆ្វេងស្ដាំបាទពីនេផានវាយបេះស្ដាំបានមួយបាទទាត់ជើងក្រៅពីតងអណងបាទវាយស្ដាំរបស់បាទវិនិរភានេះចានបាទមន់កោកណៃឆ្វេងចាក់ឆ្វេងមួយទៀតអត់ចូលចំគោលដៅគាត់ឆ្វេងបាទអត់ទៅណារួចទេនេះនៅនេះឡើយទេបាទចូលហើយគាត់ជើងក្រៅមួយទៀតបាទពីបាទតុងអណងវាយបាទស្ដាំបាទវាយចូលពួនទឹកមួយបត់កែងកែងរបស់នេះចានពីរកែងជង្គង់របស់នេះចានអជង្គង់នេចាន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 អ
អើទៅទៀតកែរបស់នេចានចាប់ជាប់ជង្គង់នេចានចូលកែវិញរបស់តុងកណ្ដុងវិញនេចានបាទដោះចេញមួយសិនទាត់ជាក្រៅមួយបោកបាក់មច្ឆាកលែងខ្លួនបាទខុសគោលដែរពីតុងកណ្ដុងកីឡាករមកពីសាធារណរដ្ឋប្រជាមានិតចិនឆ្វេងបាទថាស្នាមរបស់នេចានវាយស្នាមបាទរបស់នេចានស្នាមទៀតរបស់នេចានទាត់ជាក្រៅពីតុងកណ្ដុងបាទពេញទឹកឡងឯនេះបាទស្ដាំទៀតរបស់នេចានអបេះហាចោតបាទបោះកែងបានឆ្វេងមួយទៀតបាទអាយ៉ាអត់រាំទេតោះទៅទៀត3ទឹកទេបាទទៅទៀតបាទកុំទាន់រាំទាត់ឆ្វេងមួយទៀតរបស់នេចានអាយ៉ាអាយ៉ាអត់តាមមកអត់តាមទេនេចានទាត់ឆ្វេងមួយទៀតរបស់នេចានអូអូកែងរបស់នេចានឆ្វេងបាទអត់តាមទៀតបាទទៅទៀតបាទតាមមិនបើវល់ខ្លួនឯងនឹងចង់វីវរដែរបាទការប្រើដង្ហើមសំខាន់កែងរបស់នេចានអត់ចំគូដៅទេតងអត់អីយ៉ាយ៉ាយ៉ាទាត់ជើងក្រោយរបស់តងអត់ទាត់ឆ្វេងមួយទៀតរបស់បាននេចានអត់ទាត់ជើងក្រោយរបស់តងអត់ទាត់ឆ្វេងរបស់នេចានបាទមួយមួយស្នាប់លន់ណាឆ្វេងទៀតរបស់នេចានបាទច្នៃឆ្វេងចាក់អត់មុតទេថ្ងៃនេះបាទសម្រាប់តងអឺណងអើតងណាគៀងចាប់ទឹកទី3ឧទៀតអូបាទអូបាទហើយស្វត្តយ៉ាងណងតងអឺណងបាក់កឡាកោមកពីបាទសាធារណរដ្ឋប្រជាមានិតចិនឆ្វេងរបស់នីចានបាទហើយប៉ុណ្ណឹងអត់អីគេបាទចាក់ឡើងហើបហើបកង់បាទចូលជង្គង់បកកែងកែងរបស់នេចានកន្លែងនេះគឺចូលរបស់គេវិញហោផោះមកកែងវិញបាទមកកែងវិញធ្វើមុខស្រៀងស្ញាញ់បន្តិចតែវាយទៀតទាត់ឆ្វេងទៀតកាប់ទន្ទុលមួយរបស់តងកណ្ដងបោះកែងរបស់នេចានអូបាទស្វាត់ស្វាយចាសសូមអបអរសាទរជាមួយនឹងកីឡាករបង្គោលក្រហមនីវិរភាទទួលជ័យ